ស្នាមខ្មៅខ្មៅដែលបន្សល់ពីការកើតមុនឬក្រោយកើតមុនហ្នឹងមើលទៅដូចក្បាលដែកគោលពេញពេញមុខតែម្ដងហើយមួយទៀតពេលខ្លះស្នាមខ្មៅដែលយើងមានហ្នឹងស្នាមចាស់ហ្នឹងគឺអត់ទាន់បាត់ទេហើយស្នាមខ្មៅដែលក្រោយកើតមុនថ្មីហ្នឹងគឺឡើងមកទៀតឯដោយសារតែពេលខ្លះគឺយើងអត់បានថែទាំឲ្យបានត្រឹមត្រូវឬក៏អត់ទាន់ដឹងតិចនិចពីការថែទាំវាអញ្ចឹង3តិចនិចនៅខាងក្រោមនេះអ្នកទាំងអស់គ្នាអាចសាកល្បងបានបើសិនជាកំពុងតែមានស្នាមខ្មៅក្រោយកើតមុនឬក៏មិនចង់ឲ្យស្នាមខ្មៅហ្នឹងបន្សល់បន្តពីការកើតមុនថ្មីទី1គឺការអឺការពារកម្ដៅថ្ងៃចំពោះការការពារកម្ដៅថ្ងៃគឺសំខាន់មែនទែននៅក្នុងការកាត់បន្ថយស្នាមខ្មៅឬកុំឲ្យស្នាមខ្មៅហ្នឹងគឺមានជាតិពណ៌ខ្លាំងជាងមុនអញ្ចឹងយើងអាចជ្រើសរើសប្រភេទលេការពារកម្ដៅថ្ងៃទៅតាមប្រភេទស្បែកតែយើងត្រូវលាបបរិមាណដែលគ្រប់គ្រាន់ថាស្បែកមុខរបស់យើងហ្នឹងគឺត្រូវការបរិមាណប៉ុណ្ណាហើយមួយទៀតគឺលាបមួយថ្ងៃហ្នឹងយ៉ាងតិចគឺ2ទៅ3ដងទី2គឺការផ្ដល់សំណើមដល់ស្បែកអញ្ចឹងការផ្ដល់សំណើមដល់ស្បែកគឺវាជួយឲ្យស្នាមខ្មៅរបស់យើងហ្នឹងគឺមានការកាត់បន្ថយម្ដងតិចម្ដងបន្តិចហើយមួយទៀតកុំឲ្យស្បែករបស់យើងហ្នឹងគឺស្ងួតជ្រុលធ្វើឲ្យស្នាមខ្មៅរបស់យើងហ្នឹងគឺកាន់តែឡើងខ្លាំងជាងមុនក្រៅពីការប្រើលេបផ្ដល់សំណើមអីផ្សេងផ្សេងហ្នឹងយើងក៏អាចបន្ថែមជាមួយនឹងជាប្រភេទសេរ៉ូមដែលវាជួយកាត់បន្ថយស្នាមឬក៏ជាប្រភេទគ្រីមដែលផ្សំចេញពីវីតាមីន C ដែលគេរចនាឡើងមកគឺសម្រាប់បន្តក់ឬក៏លាបនៅកន្លែងដែលមានស្នាមខ្មៅនឹងតែម្ដងទី3យើងអាចប្រើជាប្រភេទម៉ាស់ដែលជួយកាត់បន្ថយទៅលើបញ្ហាស្នាមដែលជាប្រភេទម៉ាស់ស្លឹកឬក៏ជាប្រភេទម៉ាស់អីផ្សេងផ្សេងដែលយើងអាចប្រើបានទៅតាមស្បែកមុខរបស់យើងជាក់ស្ដែងតែមុននឹងប្រើហ្នឹងគឺត្រូវស្គាល់ពីស្បែកមុខរបស់យើងឲ្យច្បាស់សិនជៀសវាងការប្រើខុសមុខរបស់យើងហ្នឹងគឺឡើងមុនឡើងរោលហើយស្នាមខ្មៅរបស់យើងហ្នឹងគឺសល់បន្តដែរចំពោះការបិទម៉ាស់ផ្សេងផ្សេងមួយសប្តាហ៍គឺបិទទៅតាមស្ថានភាពមុខជាក់ស្ដែងមែនតែបិទមួយសប្តាហ៍ហ្នឹងគឺ2ទៅ3ដងឬក៏3ទៅ4ដងបានហើយហើយតិចនិចនៅខាងលើទាំង3នេះអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តជាប្រចាំបានជួយកាត់បន្ថយស្នាមខ្មៅក្រោយកើតមុនឬក៏បន្ថយស្នាមចាស់ហើយនឹងការពារការឡើងស្នាមថ្មីតែបើសិនជាមានស្នាមរ៉ាំរ៉ៃឬក៏ស្នាមរបស់អ្នកទាំងអស់គ្នានឹងយូរឆ្នាំហើយរៀងខ្មៅខ្លាំងធ្វើមិនគឺនៅតែអត់បាត់គួរតែទៅពិគ្រោះជាមួយនឹងដុកទ័រជំនាញគាត់អាចនឹងមានជាសេវាកម្មបែបទំនើបទំនើបព្យាបាលទៅគឺឆាប់ឃើញផលលឿន។